ជំរាបសួរបងប្អូននេះគឺជាហាងឆេងមីននៅថ្ងៃទី25ខែ11ឆ្នាំ2022តម្លៃបើកក្បាលនៅក្នុងថ្ងៃនេះគឺ213ដុល្លារនៅក្នុងមួយជីតំណងជាថ្ងៃបន្តិចវាអាចចុះនៅក្នុងចន្លោះ210ដុល្លារនៅក្នុងមួយជីយើងមើលនៅក្នុងអោនរបស់វាគឺ 17.53 ហើយបើនៅក្នុងតម្លៃរបស់វាគឺ 2130.87 ដុល្លារម្សិលមិញយើងមានព័ត៌មានមួយដែលយើងទទួលបានពីក្រុមហ៊ុន Go Financial Global ខ្ញុំអត់ទាន់ឃើញព័ត៌មានបរទេសចេញទេប៉ុន្តែវាអាចមានវាច្បាស់ការរបស់គាត់ហើយព្រោះក្រុមហ៊ុនរបស់គាត់គឺជាក្រុមហ៊ុនតែតងជាមួយនឹង Fed ដែលគាត់នឹងដំឡើងអត្រាការប្រាក់តាមរយៈការសំណូមពររបស់ធនាគារកណ្ដាលផ្សេងៗគឺលែងឡើងកំហុកពីព្រោះម្សិលមិញគឺចេញសេចក្តីព្រាងច្បាស់ថានឹងឡើង 0.75 ម្សិលមួយថ្ងៃហើយយើងឃើញមានចាប់ផ្ដើមធ្លាក់មែនទែនវាអាចវិលទៅរក200ដុល្លារជាងឬក៏200ដុល្លារក្នុងមួយជីប៉ុន្តែម្សិលមិញយើងឃើញព័ត៌មានរបស់ Go Financial ដែលគាត់បានចេញនៅក្នុងពេលរសៀលហើយខ្ញុំក៏បានបង្ហោះដែរថា Fed នឹងឡើងអត្រាការប្រាក់ជា3ដំណាក់កាលគឺ25 3ដងនៅក្នុងឆមាសទី1ដើម្បីជួយសម្រួលទៅដល់ធនាគារកណ្ដាលផ្សេងផ្សេងទៀតការឡើងអត្រាការប្រាក់បែបនេះក៏វាល្អដែរសម្រាប់សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកសម្រាប់ត្រីមាសទី1ទី2ទី3នេះសម្រាប់ត្រីមាសទី1យើងអាចនិយាយថាបើសិនមានការដំឡើងអត្រាការប្រាក់បែបនេះសេដ្ឋកិច្ចអាមេរិកនឹងនោះអញ្ចឹងការឡើងកំហុកនៃតម្លៃមាសក៏ពិបាកដូចគ្នាហើយការចុះនៅតម្លៃមាសឲ្យទៅក្នុងកម្រិតទាបក៏វារៀងពិបាកយើងអត់ទាន់ដឹងថាតើសេចក្តីប្រកាសដែលគេនឹងថាឡើង 0.25 3ដងនឹងជាការពិតឬក៏បែបណាទេប្រសិនបើមានព័ត៌មានតកតងជាមួយសេចក្តីប្រកាសនេះនៅក្នុងថ្ងៃនេះខ្ញុំនឹងចេញវីដេអូភ្ជាប់ជាមួយនឹងវីដេអូតម្លៃមាសហាងតាមហាងឆេងនីមួយៗដែលខ្ញុំផុសរាល់ដងសូមអរគុណបើសិនបងប្អូនយល់ថាព័ត៌មានមានប្រយោជន៍សូមចុច Subscribe នៅលើ Channel របស់ខ្ញុំអរគុណជម្រាបលា